អតីតរដ្ឋមន្ត្រីការបរទេសថៃម្នាក់ប្រឆាំងនឹងការធ្វើដំណើររបស់សម្ដេចហ៊ុនសែនទៅប្រទេសមីយ៉ាន់ម៉ាឧបត្ថម្ភធំដោយជំនួសប្រេសថ្នោតជំនួសប្រេសថ្នោតមានទីតាំងប្រកបដោយផាសុកភាពមានអាកាសធាតុបរិសុទ្ធមានអាហារនិងគ្រឿងក្លែមគ្រប់ប្រភេទក្នុងតម្លៃសមរម្យមានកញ្ចុះញ៉ាំអាហារនិងលំហែកាយនៅលើទឹកអាសយដ្ឋានភូមិសៃប្រៃឃុំកំពង់ចម្លងស្រុកស្វាយជ្រោមខេត្តស្វាយរៀងខាងត្បូងស្ពានកន្ទុយវៃ
អតីតរដ្ឋមន្ត្រីការបរទេសថៃម្នាក់បានប្រកាសជំទាស់នឹងដំណើរទស្សនកិច្ចរបស់សម្ដេចទៅប្រទេសមីយ៉ាន់ម៉ាគឺជារឿងរបស់ក្រុមប្រឆាំងតែប៉ុណ្ណោះការបញ្ជាក់របស់សម្ដេចតេជោខណៈដែលបានកំណត់ថ្ងៃទី7ដល់ទី8ខែមករាឆ្នាំ2022ខាងមុខនេះដើម្បីទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាដើម្បីស្វែងរកដំណោះស្រាយបញ្ហានៅក្នុងប្រទេសនេះក្នុងនាមជាសមាជិកអាស៊ានមួយថ្លែងក្នុងពិធីត្រួតពិនិត្យការដ្ឋានសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីស្ថិតនៅឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនាព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2021សម្ដេចតេជោក៏បានលើកឡើងថាកន្លងមកមានមនុស្សម្នាក់ក្នុងអំឡុងឆ្នាំ2009ដែលអតីតរដ្ឋមន្ត្រីការបរទេសថៃកាស៊ីតភិរមជំនាន់នាយករដ្ឋមន្ត្រីអភិសេកវិជាជីវៈលោកកាស៊ីតភិរមបាននិយាយក្នុងរដ្ឋសភាខណៈថៃលើកងទ័ពចូលមកទឹកដីខ្មែរនៅតំបន់ព្រះវិហារភាគីខ្មែរមិនមានទំនាស់ជាមួយគេទេតែគេចង់មានទំនាស់គេប្រើពាក្យថាសុភាពបុរសចិត្តជាអ្នកលេងអញ្ចឹងខ្ញុំប្រាប់ថាប្រជុំអាស៊ានខ្ញុំអត់ចូលរួមប្រជុំទេអញ្ចឹងលោកកាស៊ីតភិរមត្រូវបង្ខំចិត្តសរសេរលិខិតមកសុំទោសបានខ្ញុំទៅប្រជុំចុះបើអ្នកចាត់ទុកខ្ញុំជាអ្នកលេងហើយខ្ញុំទៅប្រជុំធ្វើអីសម្ដេចក៏បានលើកឡើងថាពេលនោះសមាជិកសុំដកពាក្យនោះចោលជាមួយគ្នានោះដែរសម្ដេចក៏បានលើកឡើងដែរថាពេលនេះលោកកាស៊ីតភិរមបានធ្វើការជំទាស់នៅដំណើរទស្សនកិច្ចរបស់សម្ដេចទៅប្រទេសមីយ៉ាន់ម៉ាទៀតហើយសម្ដេចថាឥឡូវបើអ្នកចង់ធ្វើការប្រឆាំងគឺប្រឆាំងរហូតទៅប៉ុន្តែរដ្ឋាភិបាលបច្ចុប្បន្នលោកប្រយុទ្ធច័ន្ទអូចាបានបញ្ជូនរដ្ឋមន្ត្រីការបរទេសទៅមីយ៉ាន់ម៉ាហើយបានផ្ដល់ជំនួយផងដែរនេះជាឥរិយាបថអ្នកជិតខាងជាមួយមីយ៉ាន់ម៉ាអញ្ចឹងគោលជំហររដ្ឋាភិបាលថៃនិងអ្នកប្រឆាំងខុសគ្នាសម្ដេចតេជោក៏បានផ្ដាំទៅលោកកាស៊ីតភិរមយ៉ាងដូចនេះថាខ្ញុំចង់ផ្ដាំទៅលោកកាស៊ីតភិរមថាអ្នកឯងត្រូវយល់សំបីអ្នកនៅធ្វើរដ្ឋមន្ត្រីការបរទេសអ្នកឯងក៏មានបញ្ហាជាមួយកម្ពុជាដែរឥឡូវគោលជំហររបស់អ្នកឯងផ្ទុយពីគោលជំហររដ្ឋាភិបាលថៃហើយរដ្ឋាភិបាលកម្ពុជាផងអញ្ចឹងទុកអ្នកឯងប្រឆាំងនៅម្ខាងឯខ្ញុំដោះស្រាយបញ្ហារឿងរបស់ខ្ញុំសម្ដេចក៏បានលើកឡើងថាការសង្គ្រោះពីអាស៊ានបែកបាក់10មកពី9ហើយសង្គ្រោះពី9ទៅ10តើត្រូវឬអត់សូមអ្នកវិភាគសរសេរអត្ថបទធំៗលើពិភពលោកសរសេរទៅបើយើងទុកសមាជិកអាស៊ានតែ9ប្រទេសនោះវាខុសធម្មនុញ្ញអាស៊ានហើយសម្ដេចតេជោបានបញ្ជាក់ថាបើមិនធ្វើការជាមួយមីយ៉ាន់ម៉ាតើធ្វើជាមួយអ្នកណាកើតនិយាយឲ្យច្បាស់គេកំពុងគ្រប់គ្រងប្រទេសអ្នកខ្លះគេថាសប្បាយចិត្តអ្នកខ្លះគេថាទេទៅនឹងដូចជាទទួលស្គាល់គឺត្រូវតែទៅនឹងដើម្បីដោះស្រាយបញ្ហាចេញខ្ញុំសុខចិត្តទទួលខុសត្រូវចំពោះការដោះស្រាយដើម្បីឲ្យអាស៊ានពី9ទៅជា10ប្រទេសកុំឲ្យអាស៊ាននៅ9សម្ដេចបានបន្តថាបើសិនជាកម្ពុជាធ្វើដើម្បីអាស៊ានឯកភាពហើយទៅជាខុសអានឹងក៏មិននឹងធ្វើយ៉ាងម៉េចអញ្ចឹងបានសេចក្តីអាស៊ាន10បានធ្វើខុសរដ្ឋធម្មនុញ្ញអាស៊ានឯខ្ញុំត្រូវតម្រឹមអាស៊ានពី9មក10ពីព្រោះថាកូសុងស៊ីយ៉ាងណាក្តីសកម្មភាពនៅមីយ៉ាន់ម៉ាមិនអាចដោះភ្លាមៗជាមួយអាស៊ានបាននោះទេសូម្បីតែខ្មែរដោះស្រាយបញ្ហារបស់ខ្លួនមានបរទេសជួយដោះស្រាយរហូតចំណាយពេលអស់4ឆ្នាំទើបចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយសម្ដេចបញ្ជាក់ថានេះខ្ញុំលើកទី1មិនអាចដោះស្រាយបានទេប៉ុន្តែយ៉ាងហោចណាស់យើងអាចដឹងថាតើមានបញ្ហាអ្វីដែលជាបញ្ហារួមហើយបញ្ហាអ្វីដែលកើតមួយចំហៀងមិនចាំបាច់តែជេរពីខាងក្រៅយើងហើយថ្លែងក្នុងពិធីចុះត្រួតពិនិត្យការដ្ឋានសាងសង់ព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីសម្ដេចក៏បានបញ្ជាក់ថែមទៀតថានៅថ្ងៃទី24ធ្នូខាងមុខនេះគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងបើកសន្និបាតរបស់ខ្លួនពិភាក្សាលើករណីប្រកាសបេក្ខជននាយករដ្ឋមន្ត្រីនិងកិច្ចការមួយចំនួនទៀតដូច្នេះសមាជិកគណៈបកត្រូវត្រៀមខ្លួនសមាជិកសមាជិកានៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនមានសរុប837រូបសម្ដេចបានលើកឡើងថាបេក្ខភាពនាយករដ្ឋមន្ត្រីអនាគតគឺសម្ដេចបានប្រកាសរួចមកហើយគឺគាំទ្រកូនប្រុសច្បងរបស់សម្ដេចលោកម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនដោយឆ្លងការបោះឆ្នោត
សូមបញ្ជាក់ផងថាអាដាមសនីឯកហ៊ុនម៉ាណែតក៏មានតួនាទីជាអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកនិងជាអនុប្រធាននៃគណៈចលនាមហាជនរបស់គណៈបកប្រជាជនសូមជម្រាបថាកាលពីពេលកន្លងទៅនេះនៅក្នុងពិធីសម្ពោធផ្លូវនិងសមិទ្ធផលនានានៅក្នុងក្រុងព្រះសីហនុបានប្រកាសជាសាធារណៈថាសម្ដេចបានគ្រប់គ្រងលោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងជាបេក្ខជននាយករដ្ឋមន្ត្រីបន្តដោយឆ្លងការបោះឆ្នោតជាមួយគ្នានោះដែរសម្ដេចក៏បានលើកឡើងថាថ្នាក់ដឹកនាំគណៈបកប្រជាជនផ្សេងទៀតអាចដាក់បេក្ខជនជាកូនរបស់ខ្លួនបេក្ខជននាយករដ្ឋមន្ត្រីបានដែរ